ាលោកអ្នកគ្រូឲ្យសម្ដែងពីរឿងថាខ្ញុំកណាស្ដាប់ផុសទាំងធៀបទៅមានកពុម្ពម្នាក់គាត់ថាអ្នកចេះដឹងក្នុងពុទ្ធសាសនាលោកនេះសម្ដែងទូនឹងទូទៅថាគាត់មានបានសរុបត្រែងឲ្យចិត្តឲ្យចិត្តថាសម្រាប់ក្នុងខ្លោចិត្តថាការនេះចេះដឹងហើយមិនមានជួយអីដល់សង្គមអញ្ចឹងខ្ញុំកណាយល់ថាពុទ្ធសាសនាជួយដល់សង្គមបានច្រើនប៉ុន្តែគាត់យល់ថាអញ្ចឹងឥឡូវខ្ញុំកណាសូមរកគ្នាលោកចាស់គ្រូហើយនិមន្តលោកចាស់គ្រូបកស្រាយយើងថាពុទ្ធសាសនាជួយបានពីដល់សង្គមកណាកណានេះលោកនេះកណាសូមនិមន្តកាលនេះកណាអរគុណណាស់ក្នុងការអញ្ជើញតាមទូរស័ព្ទហើយប្រកេនសំណួរដល់លោកចាស់គ្រូសំណួរទី1របស់ញោមដែលសួរថាស្ដាប់ធម្មកថាទេសនាទៅនិយាយតែនរៈសួរអីចឹងទៅដូចជាមិនបានជួយដល់សង្គមពុទ្ធសាសនាតាមពិតទៅយើងកុំទុកពុទ្ធសាសនាតែនៅលើអ្នកសំដែងធัวណាញោមអ្នកសួរឬក៏ពុទ្ធបរិស័ទទាំងអស់ពីព្រោះព្រះអង្គផ្ញើនៅព្រះពុទ្ធសាសនានឹងគឺផ្ញើនៅនរណាបងផ្ញើនៅជាមួយបរិស័ទទាំង4នោះភិក្ខុភិក្ខុណីបាសកបាសិកានឹងឯងព្រោះយើងឥឡូវអស់ភិក្ខុណីទៅប៉ុន្តែបាសកបាសិកានឹងនៅតែព្រះអង្គផ្ញើនឹងមិនមែនផ្ញើជាមួយអ្នកទេទេផ្ញើបរិស័ទទាំងអស់នឹងណាដែលយើងត្រូវរៀនដែលយើងត្រូវសិក្សាខ្លួនឯងដែរនឹងប៉ុន្តែយើងប្តេជ្ញាផ្ដួលតែទៅលើអ្នកទេសពេកដូចចឹងទៅរឿងធរអាហ្នឹងមែនតែនទៅវាទល់តែដើរតួជាអ្នកទេសបានរៀនបើមិនត្រូវទេសនាអត់រៀនទៅចឹងទៅដល់ចឹងទៅវាដូចជាខ្លាចជាមុខរបរអីម្យ៉ាងថាទល់តែបានទេសនាបានរៀនហើយបើមិនបានទេសនាទេមិនបាច់ចេះអីច្រើនទេវាទៅចិញ្ចែឃើញទេតែអញ្ចឹងទៅនៅក្នុងសង្គមពុទ្ធបរិស័ទយើងហ្នឹងវាអត់ចេះតែមកទៅវាទៅចេះតែអ្នកទេសឯណោះទៅណាសំបីតែលោកបួសហ្នឹងអញ្ចឹងដែរអងណាលោកស្រោចទឹកកើតតែមកស្រោចទឹកទៅលោកមិនទេសហេអញមិនទៅទេសអីទេហើយតែអញ្ចឹងធម៌លោកមិនរៀនវិន័យមិនរៀនឃើញទេទោះលមានទូនីតិទេសទោះលមានទូនីតិបរៀនគេអីចឹងទៅបានរៀនវាទៅជារឿងមុខរបរអីមួយឃើញទេតាមពិតរឿងការសិក្សាសុចិពលិនេះការសិក្សាបរិយត្តិធម៌និងបដិបត្តិធម៌វាមិនមែនអ្នកណាម្នាក់ទេសូមពុទ្ធបរិស័ទទាំងឡាយជ្រាបថាសាសនាទាំង3ថ្នាក់ហ្នឹងជាបរិយត្តិសាសនាជាបដិបត្តិសាសនានិងបដិវេទសាសនាហ្នឹងឬក៏សទ្ធម្មហ្នឹងបរិយត្តិសទ្ធម្មបដិបត្តិសទ្ធម្មនិងបដិវេទសទ្ធម្មនេះវាមិនមែនសម្រាប់នរណាម្នាក់ទេគឺសម្រាប់យើងដែលយើងថាយើងជាពុទ្ធបរិស័ទនោះណាទាំងអស់គ្នានោះណាដែលយើងត្រូវស្ដាប់យើងត្រូវរៀនប៉ុន្តែសម័យបច្ចុប្បន្ននេះខ្ញុំកណាត្មាសង្កេតឃើញថាវាទាល់តែមានទូនាទីទេសនាបានរៀនធរឃើញទេបើមិនទាន់មានទូនាទីទេសនាទេយើងអត់រៀនយើងអត់ចង់ចេះអើយល្មមៗបានណាចាស់បន្តិចទៅចេះសូត្រធរ